នៅថ្ងៃទី3ខែមិថុនាឆ្នាំ2024ប្រធានាធិបតីអ៊ុយក្រែនលោក Volodymyr Zelensky បានជួបជាមួយលោកប្រធានាធិបតីហ្វីលីពីន Ferdinand Marcos Jr. ក្នុងទីក្រុង Manila និងបានអរគុណដល់លោក Marcos សម្រាប់ការគាំទ្រដល់ទីក្រុង Kyiv និងបញ្ជាក់ជំហរច្បាស់ចំពោះសង្គ្រាមរបស់រុស្ស៊ីប្រឆាំងនឹងអ៊ុយក្រែនប្រធានាធិបតីអ៊ុយក្រែនលោក Volodymyr Zelensky បានជួបជាមួយប្រធានាធិបតីហ្វីលីពីនលោក Ferdinand Marcos Jr. ក្នុងទីក្រុង Manila នៅថ្ងៃច័ន្ទទី3ខែមិថុនានេះនឹងបានអរគុណដល់លោក Marcos សម្រាប់ការគាំទ្រដល់ទីក្រុង Kyiv និងបញ្ជាក់ពីជំហរច្បាស់ចំពោះសង្គ្រាមរបស់រុស្ស៊ីប្រឆាំងនឹងអ៊ុយក្រែននេះបើតាមការចេញផ្សាយដោយទីភ្នាក់ងារសារព័ត៌មាន Reuters មេដឹកនាំទាំងពីរបានជួបគ្នានៅវិមានប្រធានាធិបតីហ្វីលីពីនក្នុងទីក្រុង Manila បន្ទាប់ពីលោក Zelensky បានបង្ហាញខ្លួនដល់ភ្នាក់ផ្អើលឯវេទិកាសន្តិសុខសង្គ្រីឡាដាឡុកក្នុងប្រទេសសិង្ហបុរីកាលពីចុងសប្តាហ៍កន្លងទៅនេះក្នុងដំណើរទស្សនកិច្ចលើកទី2របស់លោកមកកាន់តំបន់អាស៊ីចាប់តាំងពីសង្គ្រាមអ៊ុយក្រែនផ្ទុះឡើងកាលពីឆ្នាំ2022មកថ្លែងទៅកាន់លោក Marcos លោក Zelensky បានគូបញ្ជាក់ដូចនេះថាខ្ញុំសូមអរគុណអ្នកសម្រាប់ការអញ្ជើញនេះហើយយើងពិតជាអរគុណអ្នកដែលប្រទេសរបស់អ្នកគាំទ្រដល់អ៊ុយក្រែនបរណភាពទឹកដីនិងអធិបតេយ្យរបស់យើងលោក Zelensky ក៏បានអរគុណលោក Marcos ផងដែរសម្រាប់ការកាន់ចំហចំពោះអ៊ុយក្រែននិងសង្គ្រាមរបស់រុស្ស៊ីលើទឹកដីអ៊ុយក្រែនជាការឆ្លើយតបលោក Marcos ប្រាប់លោក Zelensky វិញថាលោកពិតជាមានកិត្តិយសណាស់ដែលមេដឹកនាំអ៊ុយក្រែនបំពេញទស្សនកិច្ចនៅទីក្រុង Manila ក៏បញ្ជាក់ថានេះជាដំណើរទស្សនកិច្ចលើកដំបូងរបស់លោក Zelensky នៅហ្វីលីពីនចាប់តាំងពីលោកបានក្លាយជាប្រធានាធិបតីអ៊ុយក្រែនកាលពីឆ្នាំ2019មកបើតាមលោក Zelensky អ៊ុយក្រែនក៏អាចនឹងបើកស្ថានទូតរបស់ខ្លួនក្នុងទីក្រុង Manila ក្នុងឆ្នាំនេះផងដែរ